ក្រសួងការបរទេសកម្ពុជាចេញមុខមកការពារដល់មុខមាត់របស់របបលោកហ៊ុនសែនដែលបានរៀបចំការបោះឆ្នោតដ៏ចម្រូងចម្រាសកាលពីថ្ងៃទី29ខែកក្កដាក្រសួងការបរទេសថាការបោះឆ្នោតនេះធ្វើឡើងក្នុងបរិយាកាសពោពេញដោយសន្តិភាពនិងរីករាយទាំងពេលឃោសនានិងនៅថ្ងៃបោះឆ្នោតហើយថាក្រសួងពិតជាមានមោទនភាពចំពោះការបោះឆ្នោតនេះដែលមានអត្រាអ្នកចេញទៅបោះឆ្នោតរហូតដល់ទៅជាង 82%ក្រសួងថារដ្ឋាភិបាលបរទេសទាំងឡាយដែលបដិសេធមិនបញ្ជូនអ្នកសង្កេតការមកកម្ពុជាក៏ប៉ុន្តែបែរជាប្រកាសតាំងពីពេលចាប់ផ្ដើមដល់ពេលបិទបញ្ចប់នៃការបោះឆ្នោតនេះថាការបោះឆ្នោតនេះមិនមានភាពសេរីនិងមិនយុត្តិធម៌ប្រតិកម្មរបស់ក្រសួងការបរទេសនេះធ្វើឡើងក្រោយពេលដែលសហគមន៍អន្តរជាតិជាច្រើនប្រកាសតាមរយៈការចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់បាត់ក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយកាលពីថ្ងៃទី29ខែកក្កដាក្រសួងការបរទេសបារាំងគូបញ្ជាក់ថាការបោះឆ្នោតនេះបានធ្វើឡើងក្នុងបរិយាកាសមួយដែលមិនអនុញ្ញាតឲ្យគណៈបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយឬសង្គមស៊ីវិលដំណើរការដោយគ្មានឧបសគ្គឬការរារាំងណាមួយនោះរដ្ឋាភិបាលបារាំងជំរុញឲ្យអាជ្ញាធរកម្ពុជាគោរពសិទ្ធិជាមូលដ្ឋានដែលនឹងធានាដល់ដំណើរការប្រជាធិបតេយ្យមួយដែលអាចជឿគួរឲ្យជឿទុកចិត្តបានបាត់ប្រទេសបារាំងក៏បានអំពាវនាវឲ្យមានការដោះលែងលោកកឹមសុខានិងដកបម្រាមមកលើមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចំនួន118រូបដើម្បីឲ្យពួកគេមានសិទ្ធិធ្វើសកម្មភាពនយោបាយឡើងវិញបានដោយឡែកចក្រភពអង់គ្លេសកាលពីថ្ងៃទី31ខែកក្កដាម្សិលមិញក៏បានចេញសេចក្តីថ្លែងការណ៍ជំរុញឲ្យរបបលោកហ៊ុនសែនបង្កើតបរិយាកាសប្រជាធិបតេយ្យមួយដែលមានដំណើរការសមស្របឡើងវិញនិងបង្ហាញនូវការបដិញ្ញាចិត្តដល់ប្រជាពលរដ្ឋកម្ពុជាដែលលួបជាល់នៅរាល់ការរដ្ឋបិទផ្នែកនយោបាយនិងសេរីភាពប្រព័ន្ធផ្សព្វផ្សាយការប្រកាសជំហររបស់ប្រទេសបារាំងនិងចក្រភពអង់គ្លេសនេះជំវិញការបោះឆ្នោតនៅកម្ពុជានេះគឺមិនខុសគ្នាប្រមាណឡើយពីបណ្ដាប្រទេសនិយមប្រជាធិបតេយ្យនិងក្រុមប្រទេសបស្ចិមលោកដទៃទៀតរួមមានសហរដ្ឋអាមេរិកកាណាដាសហភាពអឺរ៉ុបអូស្ត្រាលីនិងនូវែលសេឡង់បាតុភិបអឺរ៉ុបដែលមានប្រទេសសមាជិក28ប្រទេសបានបញ្ជាក់ជំហរត្រង់ថាលទ្ធផលនៃការបោះឆ្នោតនេះមិនអាចជឿទុកចិត្តបានឡើយហើយក៏មិនអាចទទួលយកលទ្ធផលនៃការបោះឆ្នោតនេះបានដែរព្រោះថាការបោះឆ្នោតនេះខ្វះការប្រកួតប្រជែងដោយស្មោះត្រង់និងមិនត្រឹមត្រូវហើយមិនឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរនោះទេដោយឡែកសហរដ្ឋអាមេរិកក្រៅពីការសម្ដែងការខកចិត្តខ្លាំងបច្ចុប្បន្នក៏កំពុងពិចារណាអំពីជំហានបន្តបន្ទាប់ទៀតតាមរយៈការពង្រីកបន្ថែមនៅបំរាមទឹកដីនិងការដាក់ទណ្ឌកម្មតាមគោលដៅផ្សេងៗទៀតបានលោកនាយកជាទីមេត្រីមេដឹកនាំចាំផ្ទះរបស់របបក្រុងភ្នំពេញគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសផ្តល់សេវាធ្វើដំណើរទៅតាមខ្សែរថភ្លើងពីភ្នំពេញទៅបន្ទាយមានជ័យនិងតាមជើងទឹកពីខណ្ឌឫស្សីកែវទៅទីក្រុងតាខ្មៅជូនដល់ពលរដ្ឋនៅប្រទេសកម្ពុជាដោយឥតគិតថ្លៃលោកថានេះជាការអបអរសាទរចំពោះឆ្នាំនៃជោគជ័យនៃសេដ្ឋកិច្ចសង្គមនិងនយោបាយនៅកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មាននៅក្នុងពិធីសម្ពោធចំណតទូកដឹកជញ្ជូនអ្នកដំណើរនៅក្នុងខណ្ឌឫស្សីកែវនៅថ្ងៃទី1ខែសីហានេះថាឆ្នាំ2018នេះគឺជាឆ្នាំជោគជ័យដ៏ធំមួយក្នុងការកសាងលទ្ធិប្រជាធិបតេយ្យនិងសេដ្ឋកិច្ចនៅកម្ពុជាដូច្នេះលោកសម្រេចផ្តល់ឲ្យប្រជាពលរដ្ឋនៅការធ្វើដំណើរតាមផ្លូវទឹកនិងតាមផ្លូវរថភ្លើងតាមខ្សែពីភ្នំពេញទៅបន្ទាយមានជ័យនេះដោយមិនគិតថ្លៃរហូតដល់ដំណាច់ឆ្នាំ2018ខាងមុខនេះដោយឆ្នាំនេះគឺជាឆ្នាំដែលយើងបានទទួលជោគជ័យធំទៅលើបញ្ហាការកសាងសេដ្ឋកិច្ចក៏ដូចជាការកសាងនៅអ្វីៗផ្សេងទៀតរាប់ទាំងការកសាង
លទ្ធិប្រជាធិបតេយ្យនិងដំណើរការសន្តិភាពរបស់ប្រទេសយើងដូច្នេះព្រឹកនេះខ្ញុំសម្រេចថាសម្រាប់ការប្រើប្រាស់នៅការជិះកណូតពីទីនេះទៅកាន់តាខ្មៅដែលក្រុមថានឹងយកចាប់ដើមយកថ្ងៃនេះប្រាក់នៅថ្ងៃនេះទៅម្ដងឥឡូវនេះគឺសូមពយារហូតទៅដល់ដាច់ឆ្នាំ2018បាទពាក់ព័ន្ធនឹងប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដល់សេវាដឹកជញ្ជូនដល់ឥតកត់ថ្លៃនេះអ្នកវិភាគវ័យក្មេងយល់ថានេះគឺជាការរងាប់ចិត្តដល់ម្ចាស់ឆ្នោតនិងបង្វែរការចាប់អារម្មណ៍អំពីការបោះឆ្នោតដែលសហគមន៍ជាតិនិងអន្តរជាតិកំពុងប្រកាសមិនទទួលស្គាល់នោះទៅវិញទេបាទប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូយល់ឃើញថាប្រជាពលរដ្ឋខ្មែរមិនមែនត្រូវការត្រឹមតែសេវាដឹកជញ្ជូនឥតកត់ថ្លៃប៉ុណ្ណោះទេក៏ប៉ុន្តែពួកគាត់ត្រូវការគុណភាពនៃសេវាសាធារណៈជាច្រើនទៀតបាត់ក្រៅពីនេះរបបលោកហ៊ុនសែនត្រូវតែដោះស្រាយបញ្ហាដែលកំពុងចោតមានឡើងគឺការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញបន្ទាប់ពីរបបនេះបានរំលាយនិងបានបំផ្លាញចោលកាលពីពេលកន្លងទៅនេះបាទលោកជឿជាក់ថាពលរដ្ឋខ្មែរជាច្រើនកំពុងតែស្រេកឃ្លាននឹងការផ្លាស់ប្ដូរតាមបែបប្រជាធិបតេយ្យពិតប្រាកដមួយដូច្នេះការរងាប់អារម្មណ៍របស់ពួកគាត់ដោយមធ្យោបាយបែបនេះមិនអាចទៅរួចនោះទេហើយរបបក្រុងភ្នំពេញក៏គេចមិនផុតពីទណ្ឌកម្មរបស់សហគមន៍អន្តរជាតិដែលប្រសិនបើមិនបានឆ្លើយតបជាវិជ្ជមានណាមួយចំពោះអនុសាសន៍របស់ក្រមប្រទេសប្រជាធិបតេយ្យទាំងនោះបាទយើងខ្ញុំសូមអភ័យទោសដោយសារមានបញ្ហាបច្ចេកទេសបាទពាក់ព័ន្ធនឹងព័ត៌មានដតីទៀតជុំវិញការបោះឆ្នោតនេះដែរគ្មានដែលនៅកម្ពុជាដែលការបោះឆ្នោតដ៏ចម្រុងចម្រាស់ហើយគ្មានគូប្រកួតពិតប្រាកដនោះបានបិទបញ្ចប់ទៅហើយក៏ពិតមែនក៏ប៉ុន្តែការធ្វើទុកបុកម្នេញទៅលើសកម្មជននិងក្រុមអ្នកគាំទ្រគណៈបកប្រឆាំងនៅតែមិនទាន់ចប់នៅឡើយទេបាទជុំវិញការបន្តការធ្វើទុកបុកម្នេញមកលើក្រុមអ្នកគាំទ្រគណៈបកប្រឆាំងពាក់ព័ន្ធនឹងការប្រើប្រាស់ឆន្ទៈទៅមិនទៅបោះឆ្នោតនេះមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃអំពាវនាវឲ្យបញ្ឈប់បាទលោកសុខខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានគណៈបកប្រជាជនកម្ពុជាស្នើសុំឲ្យប្រជាពលរដ្ឋអញ្ញាធិគ្រប់លំដាប់ថ្នាក់និងគ្រប់គណៈបកនយោបាយទាំងអស់កុំធ្វើការចោតប្រកាន់ឬលៀបពណ៌គ្នាទៅវិញទៅមករវាងអ្នកបានចេញទៅបោះឆ្នោតនិងអ្នកមិនបានចេញទៅបោះឆ្នោតបាទលោកសុខខេងសរសេរសារនៅលើទំព័រ Facebook របស់លោកនៅថ្ងៃទី1ខែសីហានេះដោយថែមទាំងបានផ្ដល់អាវ៉ាត់ថាត្រូវចាត់ទុកថាជោគជ័យនៃការបោះឆ្នោតនេះគឺជាជោគជ័យរបស់ជាតិខ្មែរទាំងមូលបាទតំណាងរាស្ត្រគណៈបកប្រឆាំងថាការអំពាវនាវរបស់លោកសខេងនឹងមិនទទួលបានការអនុវត្តពីអាជ្ញាធរថ្នាក់ក្រោមនោះទេបាទតំណាងរាស្ត្រគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិលោកអ៊ូចាន់រ័ត្នថាការគ្រប់គ្រងចំពោះសារអំពាវនាវនេះក៏ប៉ុន្តែលោកមិនសូវមានជំនឿថាមន្ត្រីរបបលោកហ៊ុនសែនធ្វើតាមនោះទេលោកអ៊ូចាន់រ័ត្នថាការអំពាវនាវលើកនេះក៏ទំនងជាដូចជាលើកមុនៗដែរគឺគ្មានប្រសិទ្ធភាពឬក៏មានប្រសិទ្ធភាពដែរតែជាប្រសិទ្ធភាពតិចតួចបំផុតបាទចំណែកអ្នកវិភាគវ័យក្មេងថាបើលោកសុខខេងមានបំណងចង់កុំឲ្យខ្មែរបែកបាក់ប្រកបមែននោះលោកគួរតែអំពាវនាវឲ្យមេដឹកនាំគណៈបកកណ្ដាលអំណាចស្ដាប់កង្វល់របស់សហគមន៍អន្តរជាតិផងបាទសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតស្នើឲ្យមេដឹកនាំខ្មែរយកចិត្តទុកដាក់ទៅលើសារអំពាវនាវសេចក្តីថ្លែងការណ៍និងអវាទរបស់សហគមន៍អន្តរជាតិដែលកំពុងតែចង់ឲ្យរបបនេះស្ដារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញបាទលោកបងដែតហៅការអំពាវនាវរបស់លោកសខេងថាគឺដើម្បីតែចំណេញនយោបាយតែប៉ុណ្ណោះ
លោកនាងជាទីមេត្រីយើងមិនទៅណាឆ្ងាយពីព័ត៌មានជុំវិញការបោះឆ្នោតនេះទេបាទបើទោះបីជាការបោះឆ្នោតបានកន្លងផុតទៅហើយមែនការធ្វើទុកបុកម្នេញផ្នែកនយោបាយនៅកម្ពុជានៅតែបន្តរីករាលដាលរហូតដល់ស្ថាប័ននគរបាលដែលគួរតែជាស្ថាប័នអព្យាក្រឹតបាទអធិការនគរបាលក្រុងបាត់ដំបងចាប់ផ្ដើមត្រួតពិនិត្យម្រាមដៃទៅលើមន្ត្រីនៅក្នុងអង្គភាពរបស់ខ្លួនដើម្បីរកមុខមន្ត្រីណាដែលមិនបានទៅបោះឆ្នោតបាទវិធានការនេះគឺធ្វើឡើងក្នុងពេលដែលមន្ត្រីក្នុងអង្គភាពនគរបាលខេត្តនេះចូលតម្រង់ជួរគោរពទង់ជាតិកាលពីថ្ងៃទី31ខែកក្កដាម្សិលមិញនេះបាទមន្ត្រីប៉ូលីសក្រុងបាត់ដំបងដែលមិនហ៊ានបញ្ចេញឈ្មោះម្នាក់ឲ្យអាស៊ីសេរីដឹងថាមន្ត្រីប៉ូលីសទាំងអស់ត្រូវបានណែនាំឲ្យបង្ហាញចង្អុលដៃថាមានជាប់ទឹកថ្នាំខ្មៅឬក៏អត់បាទតាមការបង្គាប់បញ្ជានេះគឺឲ្យបង្ហាញម្រាមដៃនេះគឺដោយសារតែនៅមុនពេលបោះឆ្នោតស្ថាប័នថាដាច់ខាត់ត្រូវតែចេញទៅបោះឆ្នោតក៏ប៉ុន្តែអធិការនគរបាលក្រុងបាត់ដំបងលោកប៉ាងហៀងបដិសេធរឿងនេះថាដោយលោកអះអាងថាមន្ត្រីប៉ូលីសទៅបោះឆ្នោតគឺដោយស្ម័គ្រចិត្តនោះទេគ្មានការបង្ខិតបង្ខំណាមួយនោះឡើយចំណែកឯការលើកម្រាមដៃនោះលោកថាមន្ត្រីប៉ូលីសលើកបង្ហាញដោយខ្លួនឯងដើម្បីបញ្ជាក់ថាពួកគាត់គឺជាមន្ត្រីល្អដែលចេះប្រើសិទ្ធិទៅបោះឆ្នោតតែប៉ុណ្ណោះបាត់ការគម្រាមកំហែងការបំផិតបំភ័យការបង្ខិតបង្ខំឲ្យមនុស្សចេញទៅបោះឆ្នោតឲ្យបានច្រើនទៅតាមអ្វីដែលអាចធ្វើបាននេះគឺត្រូវបានអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិនិងអង្គការសង្គមស៊ីវិលអាស៊ីឃ្លាំមើលការបោះឆ្នោតរកឃើញថាកើតមានឡើងយ៉ាងពេញបន្ទុកបាត់ការគម្រាមកំហែងនិងការទិញស្លឹកឆ្នោតតាមរយៈការចែកលុយការសន្យាផ្ដល់ប្រាក់មិនធ្វើលិខិតស្នាមឬក៏បញ្ឈប់ពីការងារឬក៏កាត់ប្រាក់ខែអីជាដើមនោះបើគ្មានទឹកខ្មៅជាប់ចង្អុលដៃទេគឺសុទ្ធសឹងតែជាអ្វីដែលបានកើតមានឡើងយ៉ាងពេញទំហុកសំទុះយ៉ាងពេញទំហឹងនៅក្នុងដំណើរការបោះឆ្នោតនេះបាទលោកនាងជាទីមេត្រីបាទលោកនាងកំពុងទស្សនាការផ្សាយផ្ទាល់របស់ទូរទស្សន៍អាស៊ីសេរីចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទព័ត៌មានដាច់ដោយឡែកមួយទៀតអគ្គនាយកដ្ឋានពន្ធដារកាលពីថ្ងៃទី19ខែមិថុនាឆ្នាំ2018បានដាក់ពាក្យប្តឹងទៅអង្គភាពប្រឆាំងអំពើពុករលួយចោទប្រកាន់លោកធុនសារាយនិងភរិយាថាបានគេចវេះមិនបង់ពន្ធជូនរដ្ឋលើថ្លៃឈ្នួលផ្ទះរបស់ខ្លួន2ឆ្នាំជាប់គ្នាគឺតាំងពីឆ្នាំ2015និងឆ្នាំ2016តើការចាប់ប្រកាន់នេះពិតដែរឬក៏យ៉ាងណានោះបាទហើយនឹងថាតើលោកធុនសារាយមានប្រតិកម្មយ៉ាងណាខ្ញុំនឹងសម្ភាសផ្ទាល់ជាមួយលោកធុនសារាយតាមខ្សែទូរស័ព្ទដូចតទៅបាទជម្រាបសួរលោកធុនសារាយពីចម្ងាយបាទបាទជម្រាបសួរលោកបាទលោកធុនសារាយបាទយើងបានដឹងហើយអំពីព័ត៌មាននៃការប្តឹងផ្ដាល់នេះតើលោកគិតថាព័ត៌មាននេះពិតដែរឬទេហើយមានការជាប់ពាក់ព័ន្ធនឹងការជំពាក់ពន្ធរដ្ឋនេះដែរឬទេពីខាងលោកហើយនឹងភរិយារបស់លោកបាទចំពោះរឿងនេះខ្ញុំនៅខាងក្រៅប្រទេសខ្ញុំបានដឹងច្បាស់ទេប៉ុន្តែខ្ញុំបានសាកសួរទៅបុគ្គលិករបស់ខ្ញុំនៅអាថុកភ្នំពេញបាទពលរដ្ឋយើងខ្ញុំក៏គាត់នៅកាណាដានេះដែរហើយបុគ្គលិកខ្ញុំបាននិយាយការមកថានេះជាលិខិតដែលបញ្ជាក់របស់អង្គភាពប្រចាំពុកអលួយដែលមានបុគ្គលដែលជាអ្នកប្តឹងមិនមែនអគ្គនាយកពន្ធដារតែប្តឹងទេហើយគេក៏បានឆ្លើយទៅបុគ្គលនោះតាមដោយបានចាក់ដាក់ចុះចូលក្នុងសេហត្ថពលរបស់អង្គភាពចាំពុកអលួយនេះតាមការរាយការណ៍របស់បុគ្គលខ្ញុំពីភ្នំពេញមកហើយនៅក្នុងខ្លឹមសារនោះហាក់ដូចជាមិនបានបញ្ជាក់ច្បាស់ដែរថាអង្គភាពចាំពុកទេនៅពេលដែលទទួលពាក្យបណ្តឹងរបស់បុគ្គលនោះហើយគាត់បានទៅបាទទៅស្គាល់នៅក្រសួងគេហៅថាអគ្គនាយកពន្ធដារហើយអគ្គនាយកពន្ធដារបានឆ្លើយមកអង្គភាពប្រចាំពុកអលួយវិញថា
អឺគ្រួសារខ្ញុំនៅបានបំពេញកាតព្វកិច្ចបង់ពន្ធហើយនៅឆ្នាំ2016ប៉ុន្តែ2015អឺដោយសារអតិរយុពន្ធដារមិនមានគេហៅថាប្រព័ន្ធ single invoice single invoice ហ្នឹងខ្ញុំក៏មិនយល់ច្បាស់ដែរទេគាត់ក៏ដាក់នៅក្នុងលិខិតហ្នឹងបាទហើយថាដោយសារគ្មានប្រព័ន្ធ single invoice ហ្នឹងក៏អាចបានដឹងពី2015ហ្នឹងទេប៉ុន្តែខ្ញុំបានសាកចូលទៅជាវាខ្ញុំព្រោះគាត់ជាអ្នកទទួលបន្ទុកវាទឹកថាអស់ហ្នឹងខ្ញុំអត់បែបានពាក់ព័ន្ធនៅក្នុងរឿងនេះទេគាត់បានបញ្ជាក់ថាគាត់បានបងពុនជាហោហាយមកហើយអត់មានដែរពេកបាទហើយរឿងនេះក៏មិនមែនជារឿងរបស់អីគេហៅថាអង្គភាពប្រចាំពុកលួយដែរវាជារឿងរបស់ពុនដាជាមួយនឹងសមាគមទេពីព្រោះឆ្នាំច្បាប់ពុនដាសមាគមជាអ្នកកាត់ពុនទាំងអស់ជូនទៅនាយកដ្ឋានពុនដាបាទក្នុងការជួបបាទអរគុណលោកថនសរៃបាទខ្ញុំសូមទោសសូមកាត់ប្រសាលោកបន្តិចត្រង់ចំណុចនេះមិនបាញ់មិញលោកបានមានប្រសាសន៍ថាមិនមែនអគ្គនាយកដ្ឋានឬក៏អគ្គនាយកពន្ធដារជាអ្នកប្តឹងផ្ទាល់ទៅស្ថាប័នប្រចាំនៅអំពើពុកលួយទេប៉ុន្តែគឺមានបុគ្គលម្នាក់លោកចង់សម្ដៅទៅលើបុគ្គលនោះលោកអាចបញ្ចេញឈ្មោះបានទេថាតើជានរណាបាទខ្ញុំមិនដឹងដែរទេប៉ុន្តែប្រហែលជាអាចជាបុគ្គលិកមួយដែលសមាគមយើងបានបោះដេញគាត់ចេញយូរឆ្នាំហើយគាត់មិនសប្បាយចិត្តហើយគាត់ប្តឹងអីចឹងណាអានេះតាមកិច្ចការរាយការណ៍ពីបុគ្គលិកខ្ញុំនៅភ្នំពេញដែលគេកំពុងធ្វើការរាល់ថ្ងៃនេះគេបានរៀបការមកអញ្ចឹងហើយទៅអញ្ចឹងខ្ញុំមិនយល់ដែរស្រាប់តែអ្នកសារព័ត៌មានយកអត្ថបទដែលមានផ្សាយនៅក្នុង website របស់អង្គភាពប្រចាំបុគ្គលិកទៅផ្សាយដោយខុសពីការដែលមានខ្លឹមសារហ្នឹងខ្ញុំក៏មិនយល់ដែរពីដំបូងខ្ញុំបានសួរទៅបុគ្គលិកខ្ញុំវិញហើយគេក៏បានបកស្រាយមកខ្ញុំអញ្ចឹងវិញអានេះតាមខ្ញុំមើលហើយដល់ខ្ញុំពិនិត្យមើលឡើងវិញដាក់ម្ដងទៀតខ្ញុំក៏ឃើញថាអញ្ចឹងមែនថាជាអញ្ចឹងមែនពោះក្នុងវិស័យនោះដូចជាមិនមានក្បាលអង្គតេតអីហើយមានអ្នកដែលនិយាយទទួលខុសត្រូវហើយធម្មតាអង្គភាពចាំពុកលួយគេមិនអាចចេញអត្តសញ្ញាណនៃអ្នកប្តឹងបានទេប៉ុន្តែថាតាមន័យរបស់ខ្ញុំយល់គឺតាមពួកយើងខ្ញុំយល់គឺយល់ចឹងបាទប៉ុន្តែខាងយុវជនពន្តាជាអ្នកឆ្លើយទៅអង្គភាពចាំពុកលួយអំពីសំណួរទាំងឡាយដែលអង្គភាពចាំពុកលួយបានស្នើទៅទូជាពិសេសចាក់ទៅ2015 2016បាទអង្គភាពពន្តានោះក៏បានឆ្លើយទៅវិញថា2016កម្មសិទ្ធិកម្ចាស់ផ្ទះគឺបានបំពេញកាតព្វកិច្ចគំទៅហើយគាត់នៅ2015គឺអត់មានប្រព័ន្ធហ្នឹងក៏គេអត់បានដឹងហ្នឹងគាត់ប៉ុណ្្នឹងទេណាហើយតែក្នុងខ្លឹមសារនៃអត្តវត្តហ្នឹងតែប៉ុណ្្នឹងទេប៉ុន្តែអ្នកសារព័ត៌មានដែរគឺគាត់យល់មិនច្បាស់ដែរហើយគឺគាត់មិនដឹងរឿងដែរក៏គេក៏ចេះតែនិយាយទៅបាទបាទគាត់ទូឃើញគេអរគុណលោកថនសរាយបាទអញ្ចឹងមានន័យថាចំពោះការបងពុនជូនរដ្ឋពាក់ព័ន្ធនឹងការជួលផ្ទះឬក៏ជួលការិយាល័យនេះលោកបានបញ្ជាក់ច្បាស់ហើយថាมันមានការជាប់ជំពាក់ការមិនបងពុនណាមួយឡើយនៅទាំងនៅឆ្នាំ2015និងឆ្នាំ2016มันអញ្ចឹងទេបាទអានេះតាមប្រតិយាខ្ញុំបានជម្រាបខ្ញុំមកចាប់ព្រោះខ្ញុំអត់ដែលខិតខាទេរឿងហ្នឹងគឺថាជាកិច្ចការដែលប្រតិយាខ្ញុំគាត់នេះហើយជាមួយនឹងសមាគមគឺថាខ្ញុំក៏ខ្ញុំមិនបានខិតខាពីរឿងលម្អិតអស់ហ្នឹងដែរគឺថាជាជាកិច្ចការរបស់ដែលបុគ្គលិកខ្ញុំដែលជាអ្នកទទួលខុសត្រូវណាគេបានធ្វើកិច្ចការអស់ហ្នឹងហើយបើមានកិច្ចការអីគឺថាយើងអាចក៏ជួងនយោបាយឋានពន្ធដារទៀតដែលអ្នកត្រូវការមកគេហៅថាវិជាជាមួយជាងនៃជាអ្នកដែលទទួលបំពេញកាតព្វកិច្ចហ្នឹងណាបាទដូច្នេះអាចមិនមានជារឿងមានការបកស្រាយច្រឡំបាទលោកបាទឮទេបាទលោកថនសរាយបាទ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 លឺបាទបាទសូមចេញបាទ
បាទដូច្នេះរឿងនេះជារឿងដែលអាចរឿងពន្ធដារជាមួយនឹងយើងហើយយើងអត់ដែរបានទទួលលិខិតអីអញ្ជើញទៅប្រភេទជាជែកវិភាសាពីករណីអស់នឹងផងមកចាប់ទៅចេញព័ត៌មានបណ្ដឹងបដិសអីចឹងខុសទេមិនមែនទេតាមជំនុលគឺរឿងតែបុគ្គលទេដែលជាអ្នកដែលមិនសប្បាយចិត្តនឹងការដែលប្រហែលជាគេបាត់ទៅបុគ្គលិកគណៈគ្រប់គ្រងរបស់អាភពយើងនៅភ្នំពេញគេសម្រាប់ចិត្តដោយខ្លួនគេចំពោះរឿងដែលបុគ្គលិកគ្មានវិន័យគ្មានបញ្ញាមិនគោរពការដូចថាការគ្រប់គ្រងអីចឹងហើយគាត់មិនសប្បាយចិត្តទៅគាត់មករោរឿងដល់ខ្ញុំឯនេះតែខ្ញុំអត់ដឹងអីនេះបាទបាទលោកចន្ទរាយបាទត្រង់ចំណុចនេះតើលោកគិតថាអាចមានជាប់ពាក់ព័ន្ធនឹងបញ្ហានយោបាយនៅពីក្រោយនឹងទេអឺនយោបាយប្រសិនបើគេអាចឆ្លៀតគេចិត្តតែឆ្លៀតទៅប៉ុន្តែខ្ញុំគិតថារឿងនេះជារឿងមួយអយុត្តិធម៌ដែរបើមិនគាត់ធ្វើអានឹងទៀតគឺថាអត់ទៅបង្ខំភាពអត់អំពើអយុត្តិធម៌មកលើខ្ញុំហ្នឹងពីព្រោះបើសិនជារឿងតែពុនដាវាជារឿងយើងទៅជាមួយនាយកដ្ឋានពុនដាឥឡូវយើងត្រូវផាកវិន័យប្រមាណមិនបងបងពុនខ្ញុំក៏ដែរបានតាក់ទងអីសួរនាំអីជាមួយនឹងនាយកដ្ឋានពុនដាមិនដែរក៏ហៅធរាខ្ញុំទៅសួរនាំពីរឿងនេះអីពីសោះអត់មានសោះហើយការបងពុននេះគឺថាបើសិនជាយើងមិនបានបង2015មិនក៏យើងគាត់ទទួល2016របស់យើងហើយរហូតមកដល់2018យ៉ាងស្រួលអឺបាទអានេះយើងត្រូវសួរចិត្តទៅវិញបាទដើម្បីក៏មិនសួរបច្ចាស់ផងថាឥឡូវរឿងអីបានមិនបង2015 2014នេះបាទយើងបងរហូតហើយមកហើយបាទតែមិនមានបងកន្លែងណាយើងអាចនិយាយគ្នាបានទេមិនក៏ហៅសម័យខ្លួនគេទៅសួរនាំទៅហើយបើគេបកកាយថាមិនបងឲ្យមិនផាកវិន័យអីអានោះសុំឲ្យអឺមានការដែលជាគ្នាទៀតទៅហើយចូលអឺតែចាប់បាត់ខ្ញុំមិនជឿថារឿងនេះជាព័ត៌មានពិតទេរឿងនេះអគ្គនាយកថាពន្ធថាបណ្ដឹងទៅទៅពីទីដែលអត់មានចេញជាមួយនឹងសម័យខ្លួនដែលជាម្ចាស់ផ្ទះហ្នឹងថាតើរឿងអីបានមិនបានបងមិនបានបងទីណាខែណារឿងអីមូលហេតុអីអត់មានដែរហើយគេទៅសួរសោះចាំតែបណ្ដឹងគេចកេងចងាំងចឹងខ្ញុំយល់ជឿដែរគេធ្វើការមានវគ្គមានស្នើរបស់គេដែរបាទបាទសូមអរគុណលោកសុនសរាយជាខ្លាំងចំពោះការផ្ដល់ការគូបញ្ជាក់និងការឆ្លើយតបលើបញ្ហានេះបាទសូមជម្រាបលាលោកសុនសរាយតែប៉ុណ្្នេះបាទអរគុណបាទសូមអរគុណលោកបាទដែលបានបញ្ជាក់ជាមួយខ្ញុំបាទសូមអរគុណបាទបាទលោកនាងជាទីមេត្រីបាទព័ត៌មានដាច់ដោយឡែកមួយទៀតបាទទឹកទន្លេមេគង្គនៅលើខេត្តភាគឦសាននៅតែបន្តហក់ឡើងដល់កម្ពស់លើសកម្រិតប្រកាសអាសន្នបាទស្ថានភាពទឹកចំនួននេះគឺបង្កឲ្យជន់លិចនៅតំបន់ទំនាបមួយចំនួននៅក្នុងក្រុងស្ទឹងត្រែងស្រុកសេសាននិងស្រុកសៀមប៉ាងអ្នកនាំពាក្យក្រសួងធនធានទឹកនិងអូតូនីយមលោកច័ន្ទយុធាប្រាប់អាស៊ីសេរីកាលពីថ្ងៃនៅថ្ងៃទី1ខែសីហានេះថាស្ថានភាពទឹកចំនួនទន្លេមេគង្គស្ថិតនៅក្នុងខេត្តស្ទឹងត្រែងនេះគឺនៅថេរចាប់ពីម៉ោង7ព្រឹកដល់ម៉ោង1រសៀលនៅថ្ងៃទី1ខែសីហាដោយស្ថិតនៅក្នុងកម្រិតទឹកកម្ពស់ 10.93 ម៉ែត្រស្របពេលដែលកម្រិតប្រកាសអាសន្នគឺត្រឹម 10.70 ម៉ែត្របាទរីឯស្ថានភាពទឹកទន្លេមេគង្គក្នុងខេត្តក្រចេះក៏បន្តកើនឡើងសន្សឹមបាទលោកបញ្ជាក់ថានៅល្ងាចថ្ងៃទី1ខែសីហាស្ថានភាពទឹកទន្លេមេគង្គនៅក្នុងខេត្តស្ទឹងត្រែងនឹងចាប់ផ្ដើមស្រកចុះឡើងវិញបាទរដ្ឋបាលខេត្តស្ទឹងត្រែងនៅថ្ងៃទី1ខែសីហាបានជូនដំណឹងឲ្យប្រជាពលរដ្ឋរស់នៅខេត្តស្ទឹងត្រែងត្រូវប្រុងប្រយ័ត្ននៅគ្រាដែលទឹកទន្លេមេគង្គកើនឡើងហួសកម្រិតកម្ពស់ប្រកាសឲ្យប្រុងប្រយ័ត្នបាទក្រសួងធនធានទឹកបានអនុញ្ញាតឲ្យដំឡើងម៉ាស៊ីនបូមទឹកខ្នាតធំមធ្យមចំនួន3គ្រឿងដើម្បីរំដោះទឹកចេញពីក្រុងស្ទឹងត្រែងខណៈដែលលំនៅឋានរបស់ពលរដ្ឋជាច្រើនគ្រួសារនៅតំបន់ទំនាបក្នុងក្រុងស្ទឹងត្រែងកំពុងតែរងការលិចលង់និងបុកផ្សំជាមួយនឹងទឹកភ្លៀងទៀតផង
បាទលោកអ្នកនាងជាទីមេត្រីព័ត៌មានដាច់ដライមួយទៀតមន្ត្រីយោធាខេត្តស្ទឹងត្រែងម្នាក់បានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ពេលសកកម្មជួយសង្គ្រោះពលរដ្ឋរងគ្រោះដោយទឹកជំនន់ជិតព្រំដែនឡាវនៅក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងកាលពីចុងខែកក្កដាកន្លងទៅនេះក៏ប៉ុន្តែអាជ្ញាធរព្យាយាមបិទបាំងព័ត៌មាននេះបាត់ពលរដ្ឋម្នាក់រស់នៅឃុំសេកុងស្រុកសៀមប៉ាងថ្លែងក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី1សីហាថាមន្ត្រីយោធាម្នាក់នោះឈ្មោះលឹមសារីបានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍នៅពេលយប់នៅគ្រាដែលលោកជិះម៉ូតូដឹកថ្នាំពេទ្យដើម្បីទៅចែកជូនពលរដ្ឋរងគ្រោះដោយទឹកជំនន់ជាង 1,000 គ្រួសារនៅស្រុកសៀមប៉ាងលោកមានមន្ទិលថាបាតុភិមនេះអាញាធរពពន់ព្យាយាមបំបិតឬក៏បិទបាំងព័ត៌មាននិងធ្វើកំណត់ហេតុសម្ងាត់នាំឲ្យពលរដ្ឋមានមន្ទិលសង្ស័យបាទលោកបញ្ជាក់ថាមន្ត្រីយោធារូបនោះបានទទួលបញ្ជាពីមេបញ្ជាការវរៈសេនាតូចលេខ283ចំណោះឲ្យយុទ្ធភូមិភាគទី1លោកច័ន្ទបូរ៉ាឲ្យយកឱសថទៅចែកជូនប្រជាពលរដ្ឋដែលកំពុងជម្លៀសខ្លួនមកកាន់ទីទួលមានសុវត្ថិភាពនៅគ្រាដែលមានគ្រោះមហន្តរាយបាក់ទំនប់វារីអគ្គិសនីសេពៀនសណាំណយក្នុងខេត្តអត្តពើនៃប្រទេសឡាវកាលពីសប្តាហ៍មុនបង្កឲ្យមានទឹកជំនន់ក្នុងស្រុកសៀមប៉ាងបាទអាស៊ីសេរីមិនអាចរកប្រភពតាក់ទងមេបញ្ជាការវរៈសេនាតូចលេខ283ចំណោះឲ្យយុទ្ធភូមិភាគទី1លោកច័ន្ទបូរ៉ាដើម្បីសុំការអធិប្បាយជុំវិញរឿងនេះបាននៅឡើយទេចំណែកឯមេបញ្ជាការប្រតិបត្តិការសឹករងខេត្តស្ទឹងត្រែងលោកស្វាយញនមិនទទួលទូរស័ព្ទនៅថ្ងៃទី1ខែសីហានេះជនរងគ្រោះជាមន្ត្រីយោធានោះបាទមានឋានៈជាពលបាលត្រីឈ្មោះលឹមសារីមានតួនាទីជាជំនួយការពេទ្យនៃវរៈសេនាតូចអន្តរាគមលេខ283ចំណោះឲ្យយុទ្ធភូមិភាគទី1និងមានស្រុកកំណើតនៅឃុំរអាងស្រុកសង្គមថ្មីខេត្តព្រះវិហារបាទព័ត៌មានដាច់ដライមួយទៀតទន្លេមេគង្គគត់ផ្គង់នៅធនធានជលផលដែលអាចចិញ្ចឹមជីវិតប្រជាជនរាប់លាននាក់នៅក្នុងតំបន់ប៉ុន្តែការនេះកំពុងតែប្រែប្រួលដោយសារតែការសាងសង់ទំនប់វារីអគ្គិសនីរបស់ប្រទេសចិនដែលស្ដែងឲ្យឃើញពីការគ្រប់គ្រងទាំងផ្នែកធនធានធម្មជាតិនិងទាំងវិស័យការទូតរបស់ក្រុងប៉េកាំងមកលើប្រទេសជិតខាងរបស់ខ្លួននៅតំបន់អាស៊ីអាគ្នេយ៍បាទខ្ញុំមិនថាបើយើងរកចឹងវិញរកដល់ណាហើយហោកក៏ដល់100កន្លងក៏បានដែរទន្លេមេគង្គមានប្រភពចេញមកពីខ្ពង់រាបទីបេហូរកាត់តាមប្រទេសមីយ៉ាន់ម៉ាឡាវថៃកម្ពុជានិងប្រទេសវៀតណាមប៉ុន្តែប្រទេសចិនដែលស្ថិតនៅភាគខាងលើនៃខ្សែទឹកគឺជាអ្នកគ្រប់គ្រងលំហូរទឹកទន្លេក្រុមអ្នកបរិស្ថានប្រមាណថាការសាងសង់ទំនប់វារីអគ្គិសនីបណ្ដាលឲ្យមានការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ជំរកសត្វព្រៃព្រមទាំងធ្វើឲ្យប្រជាជនរាប់ម៉ឺននាក់ត្រូវផ្លាស់ទីលំនៅដោយសារតែទឹកជំនន់បីអត់ក៏ហោដែរពួកខ្ញុំដល់មានការងារធ្វើឲ្យមានដីធ្វើចំការគេទេវិស័យនៅទឹកក្រហមក្រុមហ៊ុនចិនកំពុងវិនិយោគទឹកប្រាក់រាប់ពាន់លានដុល្លារសម្រាប់គម្រោងសាងសង់ទំនប់វារីអគ្គិសនីថ្មីទាំងនេះប៉ុន្តែក្រុមហ៊ុនទាំងនេះបានខកខានមិនបានធ្វើការសិក្សាវិដំឡៃអំពីផលប៉ះពាល់បរិស្ថានឲ្យបានត្រឹមត្រូវនោះទេ
បាទលោកនាងជាទីមេត្រីអំបញ្ញមិញនេះគឺជាសេចក្តីរាយការណ៍ខ្លីរបស់អ្នកស្រីស្ងួនអមរាជុំវិញបញ្ហាដែលក្រុមអ្នកបរិស្ថានព្រមានថាការសាងសង់ទំនប់វារីអគ្គិសនីជាបន្តបន្ទាប់នៅលើដងទន្លេមេគង្គរបស់ប្រទេសចិនដោយពុំមានការសិក្សាវិតម្លៃអំពីផលប៉ះពាល់បរិស្ថានឲ្យបានត្រឹមត្រូវកំពុងតែបណ្តាលឲ្យមានការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ជម្រកសត្វត្រីនិងជីវៈចម្រុះនៅអាងទន្លេមេគង្គបាទលោកអ្នកនាងជាទីមេត្រីការផ្សាយលោកអ្នកនាងទើបបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរដល់លោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី